ប្រិមត្តជាទីមេត្រីសាមណេរមួយអង្គដែលពេទ្យដកថ្មិញខុសបច្ចេកទេសខ្លាយជាមហារីកធ្ងន់ធ្ងរបានសកុតហើយរាជធានីភ្នំពេញសាមណេរមួយអង្គដែលពេទ្យដកថ្មិញខុសបច្ចេកទេសខ្លាយជាមហារីកធ្ងន់ធ្ងរបានសកុតហើយនៅក្នុងមន្ទីរពេទ្យនៅប្រទេសវៀតណាមនៅយប់ថ្ងៃទី28ខែធ្នូឆ្នាំ2022នេះបើយោងតាមលោកផនផល្លាជាប្រធានអង្គការមណ្ឌលកុមារកំព្រាមេឈើសូមបញ្ជាក់ថាសាមណេរឬក៏នេនមានស្រុកកំណើតនៅស្រុងព្រះស្ដាញ់ខេត្តព្រៃវែងមានជំងឺមហារីកមាត់ធ្មេញក្រោយពេលគ្រូពេទ្យធ្មេញបានធ្វើការដកធ្មេញខុសបច្ចេកទេសគឺបណ្ដាលឲ្យនេនតូចមានបញ្ហាក្នុងមាត់បង្កជាមហារីកកម្រិតធ្ងន់ដោយអស់លទ្ធភាពព្យាបាលលោកក៏ត្រឡប់មកសឹងនៅកូនខ្ទមដែលជាផ្ទះកំណើតជាមួយញោមស្រីវិញប្រភពពីលោកផនផល្លាបានឲ្យដឹងថាដោយសារអាការៈនៅធ្វើទុកនេនតូចយំឈឺខ្លាំងស្ទើររាល់យប់ទៅបងប្អូនអ្នកភូមិបានរៃប្រាក់គ្នាបន្តិចបន្តួចបន្តិចបន្តួចឲ្យស្ត្រីជាម្ដាយដឹកនេនតូចពីស្រុកព្រះស្ដេចខេត្តព្រៃវែងបញ្ជូនមកមន្ទីរពេទ្យរុស្ស៊ីនៅរាជធានីភ្នំពេញកាលពីថ្ងៃទី21ខែធ្នូឆ្នាំ2022លោកផនផល្លាបានឲ្យដឹងថាអំឡុងពេលសម្រាកនៅមន្ទីរពេទ្យរុស្ស៊ីនេនតូចមិនបានធូរស្រាលឡើយលោកនេនស្ថិតក្នុងសភាពខ្សោយខ្លាំងដោយសារមហារីកមាត់កាន់តែធ្ងន់ធ្ងរទៅហើយជាពិសេសគឺចាប់ផ្ដើមហូរខ្ទុះចេញតាមមាត់ហើយនេនតូចស្រែកធ្ងោដោយសារការឈឺចាប់ឥតស្រាកស្រានទើបនៅថ្ងៃទី26ខែធ្នូលោកផនផល្លាក៏សម្រាប់បញ្ជូននេនតូចបន្តទៅព្យាបាលនៅមន្ទីរពេទ្យវៀតណាមក្នុងថ្ងៃដដែលនេះតែម្ដងលុះដល់ល្ងាចថ្ងៃទី27ខែធ្នូលោកផនផល្លាទទួលព័ត៌មានពីមន្ទីរពេទ្យវៀតណាមថានេនតូចមិនអាចសង្គ្រោះបាននោះទេដោយសារគ្រឿងក្នុងរបស់លោកព្រមទាំងក្រពះពោះវៀនរបស់លោកគឺឈប់ដំណើរការហើយហើយអ្វីដែលកាន់តែមិនអាចស្រោចស្រង់បាននោះគឺផ្នែកខួរក្បាលរបស់លោកក៏បានរីករាលដាលដោយប្រភេទមហារីកសាច់កាចនេះពេញទៅហើយដោយមើលឃើញពីសភាពមិនអាចសង្គ្រោះបាននៅយប់នេះឬក៏ស្អែកលោកត្រូវបញ្ជូនត្រឡប់មកកាន់ទឹកដីកំណើតរបស់លោកវិញតែម្ដងគឺនៅស្រុកព្រះស្ដេចខេត្តព្រៃវែងតែទីបំផុតនេនតូចក៏បានសុគតនៅយប់ថ្ងៃទី28ខែធ្នូ2022នេះចាចូលរួមរំលែកទុកយ៉ាងក្រៀមក្រំខ្លាំងមែនទែនចំពោះក្រុមគ្រួសាររបស់នេនតូចដែលមានជំងឺមហារីកមាត់ធ្មេញធ្ងន់ធ្ងររហូតបានសុគតនៅយប់ថ្ងៃទី28ខែធ្នូឃើញហើយអាណិតខ្លោចចិត្តមែនទែនមិនគួរណាកើតមានចំពោះនេនតូចឡើយអាយុនៅតិចខ្លាំងណាស់តែត្រូវមកទទួលមរណភាពដោយសារជំងឺកាយសាហាវនេះចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា